យកហ្មង បើ ធៀ ចូល ដាក៏ដោយអីក៏ដោយ បើចូលអត់ហើយណា E ហ្វណាមួយទៀតដែរអត់អត់ទាំងអស់គ្នា តែមានអី mid lane Valentina ក៏ជាជំរឿល្អដែរសម្រាប់ CFU យ៉ា បានផុកយិនស៊ីនមកហើយ Golan មាន damage មកបានហើយ ហ្នឹងហើយ Valentina ល្អ Granger Valentina អូ Cloud បណ្ដោយ Showtime. I Your harness. team Ui. is picking. late game 2 hero អញ្ចឹងចាំមើលមើល CFU game នេះ snowball early កើតអត់ យ៉ាងនេះ Purify ពីរនាក់បាត់ហើយ អឺ game នេះក៏តបទៀតអត់ស្រួលលេងតបទៀតអត់សូវស្រួលលេងតែបើលេងឈូមិនដែរ ឈូក៏បាន ឈូបាន check មែនបាន spray យកគេ copy ទៀតគេ បាត់ copy ដាំង ទៀតវិញ បាត់ដាំងបាត់ដាំងហ្នឹងស្រួលលេងហេបាត់ដាំងអីទេឥឡូវគេខ្វះ Golan ដែរ គាត់ Golan ដែរ Golan Golan hero ដែលមាន mobility តោះលេគេ Golan សល់ Airtel តែបាក់លេង Granger បាក់លេង Granger បាញ់បានតា Granger បាញ់បានបើសិនគាត់មាន stack Sky Fisher Welcome, my gang. បែន Golan អូចឹងមកគេបែនអូ My G នេះតអ្នកក្នុង stream មិនដឹង Ben Golan តែ team មែនអ្នក ban តា Ben Golan Ben mid lane តែ mid lane ខ្ញុំគិត បានន័ ថា យថាគេឲ្យ វាអត់ ចេញអានោះ តំណងអត់សូវតំណង អាចនឹងដបងចែដូចយើងឃើញមិញហ្គេមទី1 Chu Golan បើសិនជាអត់ ban ban ហ្នឹងមិនស្រួលចេញ ban អាចនឹងចេញ ban ហ្នឹងហើយតែបើ Ben បើ Golan តំណងតែបើ mid lane អត់តំណងទេគិតដូចខ្ញុំអត់ mid lane ជាមិនអីដែរ អឺអត់ទេបើយកមកលេង mid ក៏ក៏ក៏បានដែរព្រោះដោយសារ map បែបហ្នឹង rotate លឿនណាស់ ហ្នឹងហើយ ហើយ ban ហ្នឹង Expanding River រត់ទៅរត់មកតែចាំមកគេវា physics វាមិនមែន ម៉េចម៉េចខ្ញុំគិតថាម៉េចមើលដែរ មិនឆ្លាមជឿណាឆ្លាមនៅហោះលឿនណា វាលឿនហើយគេ boss ទៅលើ damage គេយកឆ្លាមយកវាយមួយឆ្លាមណា គេបើ passive ទៀតទេ Ben ហ្នឹងដូចបើ passive ទៀតទេ passive ឥឡូវលែង knock back ហើយទៅជា knock up បាទអញ្ចឹងជើងរីកលៀនកាប់បានណា ចាំមាន cover មាន front line មាន magic មាន pick off តែកន្លង assassin តែដល់ទីគេមាន Claude ចាំមើលមើល purify ពីរនាក់ពីខាង CU Gaming តែសម្រាប់ game នេះបើយើងមើលទៅជាមួយនឹង OP អាច copy ultimate របស់ Cypher ឬក៏ Light ព្រោះសារមានបោកហ្នឹងហើយមានបោកផងមានច្រាំជាមួយនឹង magic ថៃឆ្លាមផងដែរបាទចឹងស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ការប្រកួតរវាង CFU ប៉ះជាមួយនឹង Team Max ក៏ដូចជា game ទី2ផងដែរបាទចាក់មួយចាក់ពីរជាមួយនឹង Box C សាម្ដាយទៀតចាយ Flicker មួយប៉ុន្តែមកសេងទៀតពីសាស៊ូអាចដាច់ដែរទេជាមួយនឹងការដាវត្រីកោនបាន first blood ទៅលើសាស៊ូប៉ុន្តែមួយដៃចុងក្រោយជាមួយនឹង Tite ក៏មានការវាយបានមកវិញដូចគ្នាមានការដេញកាប់ដេញវាយដេញបោកដេញដំយកតាមដងពី Cypher មានការរថេជួយពីវ៉ាដូមកដូចគ្នាជាមួយនឹងការយូយូយូប៉ុន្តែយកមកជាមួយនឹង Cypher អាចដកបានដែរទេទាំងអស់ជាមួយនឹង Flicker តែសម្រាប់ទៅលើ Detective មិនបានដូចគ្នា បាទ តែដូរហ្នឹងទៅចំណេញឯង ដូរចាំងរ យកចាំង ដូររោម បាទ បានធ្វើ ចឹងអាយ៉ា Cypher អស់ជាមួយនឹង Flicker បានជាមួយនឹងការផ្ដាច់ពី Box CC អឺអស់ flicker មិញទូលលួល អស់លីង មិញគាត់អឺចូលទៅរៀងជ្រៅដែរណាមួយអឺ ហើយហ៎ មានការ call map ពី box ហៅមក back up គ្នាតណា បាទ បានណា blessing ពីរនាក់អើគាត់យក full set ទៅដែរបាន blessing ហ្នឹងទេ បាទ Master Assassin ពី អាយ៉ា ណា Box C ទៀតហើយជន់ knock up មួយផងដែរពី Cypher អាចនឹងផ្ដាច់បានជាមួយនឹងការផ្ដាច់ទៅលើ Box CC បន្ថែមទៀតផងដែរ2-0បាទហើយ Box C យេ region យើងដូច region ដូរស្វ័យនេះលោត វាយ វាយទៅ early រហូតដល់ចាស់ហ្មងវាយដល់ late game ហ្មងវាយរហូតបណ្ដោយ ហ្នឹងអឺចិត្ត2នាទីឯងបាទ4 kill ម្នាក់2 kill បាទ បាទហ្គេមមុនដល់10 kill ជាងបានបានបាន3 kill បាទ បើ build make អាគេទី1បាញ់អត់ឈឺទេមែន បាទ ចាំមើលធំទីទៀតអាចចាញ់ធំណាស់ ព្រោះអាអា skill ទី1វាបាញ់ដល់វាស៊ីជា free បាទចាឥឡូវមានការតែយកថថយកទៅដល់ជាមួយនឹងការបើក ultimate ពី Detective ប៉ុន្តែយកមកជាមួយនឹង Box C ទៅទៀតហើយមានការផ្ដាច់លើ Cypher យកទៅដល់ប៉ុន្តែមានការចាប់បោកមកវិញប៉ុន្តែទៅពីសាក់ស៊ូមានការត្រឡប់ទៅ ultimate ពី B មកចាយ Flicker មួយបន្តមកចង់មកតង់ទៀតអត់ទាន់ដាច់ទៅលើ Vadu ដូចគ្នាប៉ុន្តែយកមកជាមួយនឹងការចូលទៅ invade ថែមទៀតប៉ុន្តែពីវត្តមានរបស់ Detective Retribution ចាប់ free ជាមួយនឹង Purple Buff ដកថយលឿនឆ្កើត early game ទៀត ដល់ទៀតហើយ ទៀតហើយណា បាទ មួយមួយ Just one little mistake make roll up the game ចឹងចាំមើលទាំងអស់គ្នាមើលថា game មួយនេះ ban របស់ Live អាចនឹង carry ចេញដែរទេ អូ Live solo kill ទៅលើ C កាយ Piercer ធំ វ៉ាវមកច្រានត្រីឆ្លាមមកមិញនេះដើម្បីស៊ីតែកធនយកតែម្ដងជាមួយនឹងការប៉ះគ្រូស្ដោះផ្លុំបាទទៅចាប់អាតម៉ែតយូយូយកតែម្ដងពីវត្តមានរបស់វ៉ានដូចបតើវាយទៅលើ King Aris មិនចូលដូចគ្នា បាទដាច់ទេណាមួយ King Eric គាត់មិនដូចយើងនិយាយចឹងយើងគាត់មិនតាន់ដោយ physical defense ណា បាទ គាត់តាន់ដល់ឈាម បាទ អញ្ចឹងវាយគាត់មិនវាយទៅវាយឡើងស្តេកឡើងឈាមធម្មតា បាទ បាទជើយើងបានឃើញដូចគ្នាបងដែរហ្គេមមួយនេះមិញគាត់ទៅចូលទៅដល់គ្រូស្ដោះផ្លុំ flicker ជះ អើយចាប់បោកបន្ថែមទៀតទៅលើវត្តមានរបស់ Cypher អាចមានការដាច់ទៅលើ Boxy ដែរទេបន្ត RT ចាប់3 Ultimate នៅតែមិនដាច់ទៅលើវត្តមានរបស់ Boxy បាទមិញ flicker pot មិញមក flick pot យកមក បាទ អញ្ចឹងក៏យើងបានឃើញដែរជាមួយនឹងវត្តមានរបស់ OP មានការ copy ទៅលើ Cypher គឺអត់មានការ copy បន្តទេគឺ copy បោក Tsunami Slam យកមក ហ្នឹងយកមកខំថាដូច game មុន បាទបោកໄວ pick off បោកទៅបោកមក បោកភ្លាមតែអត់ទឺទេ បាទចឹងមានការកោះសៀលផងដែរពីសេងប៉ុន្តែយើងមើលជាមួយនឹង Box CC ទៅអណយទៅលើ Cypher មកដៃចុងក្រោយជាមួយនឹងកាប់ដាច់យកតែម្ដងប៉ុន្តែវត្តមានរបស់ OP ក៏អស់ RT ដូចគ្នា Box C អាចរត់រួចដែរទេពី Master ប៊ីម៉ូចាប់វាយប៊ីម៉ូដគីបន្តមកតង់ទៀតជាមួយនឹងកាប់ដាច់ទៅលើ Box CC Roma ទល់នឹង Roma មានការដោះដូរគ្នា ចុះមើល early game aggressive មិនវាយគ្នារហូត បាទ ប៉ុន្តែយើងក៏លេចទៅមើល goal lead គឺខុសគ្នា 1K goal ជាងហើយ និយាយដែរដូចមុនហ្នឹង4នាទី 1K គោ ហ្នឹងហើយ អឺមុនដូចជា5នាទី K 9 ហើយ OP មានគេរហូត early game ណា អូ OP មានហ្មង អូ call first item ពី Aris យ៉ាមានអីមាន បាទ Magic Defense តើហើយចុចជាមួយនឹង Purify តែ Minute អត់បានទេនៅតម្លៃផ្ដាច់ដូចគ្នាពីវត្តមានរបស់ Sing បាត់បង់បាត់ហើយបាទចូលទៅដល់កាប់យកពី Box CC ធ្វើការបន្ត Ultimate ពី B Modeki ធ្វើការផ្ដាច់ជាមួយនឹង Box C ក៏ដូចជាមានការច្រានត្រីឆ្លាមពីរ៉ូភ្លាមភ្លាមយកតែម្ដងពី Wadu ក៏ដូចជា Box C បាទចុងសថគឺ secure មកពី team make មកវិញដូចគ្នាមិញជាមួយនឹង Sing គាត់ទៅចូលទៅរំញីកែជើគេបិទបាសយកហ្មងគេដកបាសចោល ចូលទៅដល់ Cypher លើកមក skill ទី2មកដាច់បាត់ហើយហ្នឹងព្រោះអត់ទៅ knock up ដាច់ ultimate របស់ Cloud បានហើយ ណា ហ្នឹងមកលើក skill ទី2មកដាច់បាត់ បាទ Purify វិញទៅអត់ណាបាទ first item សម្រាប់ Sing គឺចេញមកឲ្យជាមួយនឹង Corrosion Scythe បាទអូ detective ពិបាកក្នុងការលេងនៅក្នុង game នេះក៏ដូចជាកន្លែងនេះជាមួយនឹង Wadu ទៅផ្ទះបានឬក៏បានប៉ុន្តែ T1 Train នៅខាងផ្លូវ top lane ក៏មានការយកបានពីខាង team What? ទៅដាច់បាដូវិញ អេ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 អត់តដាច់អត់តដាច់អូដាច់ ចង់និយាយក្រមកមិញវាយ King Harry ទៅហូតដល់ King Harry វាយវិញយកមក ហេ ហេ សរសៃត្រាស់ អឺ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  អឺ អូសេង solo kill ទៅលើ ទៅទៀតហើយ detective ក៏បាត់បង់ទៅជាមួយនឹង King Aris មកវិញដូចគ្នា ឆា មែន ចោល តែខ្មែរឲ្យសាសាចូលចឹង សប្តាហ៍ទី1ឆាចោលអាមេរិកសិនហ្នឹងយើងឆាចោល និយាយទៅនិយាយចឹងអាសប្តាហ៍ទី1នេះយើងអត់ដឹងទេយើងអត់ដឹងថាគេលេងគេខ្លះទេអញ្ចឹងយើង predict ចាត់ prediction ចោល បាទចាទី1 ប្រយ័ត្នអឺ talent send ឆាទៅលួច edit ទៅ នេះតែយើងទាញតាមនេះដែរបើយើងអត់ដឹងថា team គាត់លេងខ្លះ មើលតាតាឃើញ edit អឺ edit មើលហើយ ក៏ប៉ុន្តែ predict នេះ predict តាមលទ្ធផល grand final នេះអឺ predict តាមលទ្ធ អាយ៉ា ផល grand អា final តមែតពី Bimo Taki ធ្វើការគក់យកតែម្ដងពីវត្តមានរបស់ Boxy តែ Boxy អាចមានការចាប់ពី Cypher ដែរទេអត់ទាន់ចាប់ដូចគ្នាគ្រាន់តែហក់ចលោតែប៉ុណ្ណោះ បាទ ព្រោះសារអត់មានអាទីបាទចឹងយើងស្ងាត់ស្ងាត់មកវិញហើយជាមួយនឹងការវាយគ្នាទៅវិញទៅមកទៅវិញទៅមកប៉ុន្តែយើងមើលជាមួយនឹង game មួយនេះអឺអញនិយាយថាបានជាមួយនឹង Hero Ben គាត់ build make មែនប៉ុន្តែ early គេ game មែនគេមិញឃើញ អត់ឃើញមើលហ្នឹង អត់ឃើញទេ ឃើញអាចមើល បាទអាយ៉ា detective អអទីប៉ុន្តែយើងមើលជាមួយនឹងសាក់ស៊ូរត់បានទៅរកក៏រត់បានប៉ុន្តែ9ទៅ1មិនអាចរត់បានដូចគ្នាពីវត្តមានរបស់សាក់ស៊ូប៉ុន្តែអាតាមែនពី B Modeki ធ្វើការជាមួយនឹងការបត់ Dexter បកដកថយដូចគ្នាពីស៊ីង ចំពីមក3គៀលហ្គេមនេះ ណែហ្គេមនេះកុំកុំឲ្យ CU late ដែរ CU late ក៏យើងបាក់លេងដែរ យ៉ាព្រោះដោយសារ late game អឺ late game ភាគរយទៅលើ CFU ច្រើនព្រោះដោយសារគាត់មានដល់ទៅ2 hero គាត់មាន Cloud ផងគាត់មាន Detective ផង Cloud ជាប្រភេទ hero មួយដល់ពេល late game តេស្តវាយอยู่នៅนั้นភុយយកកណ្ដាស់ចឹង Yes គួយវាយតដៃអីយល់ទេ ដង គួយសាប់វាយតដៃក៏ដាច់ដែរ បាទតើហើយថថទី3មានការតេស្តយកតែម្ដងពី team Make ប៉ុន្តែយើងមើលជាមួយនឹង King Area អណយទៅលើ Vadu អត់ឲ្យចូលជាមួយនឹងការបើក map ទៅទេប៉ុន្តែយើងមើលជាមួយនឹង Detective ធ្វើការបើក map ទៅហើយ Retribution បានថថទី3ទៅលើ team Make ដូចគ្នាអត់ទាន់មានជាមួយនឹងការបើកវាយ team 5ដែរប៉ុន្តែមានការចាយ flicker បោកទៅដល់ពីរបស់ Cypher ចាត់ទៅលើ Detective បាល់អកក្លាប់តែជាមួយនឹងការច្រានត្រីខ្លាមពីឡាយធ្វើការដាច់បាន3 hero 2 hero ប៉ុន្តែពីវត្តមានរបស់ Save Your Gaming បាត់បង់អស់2 hero បាត់ហើយក៏ដូចជាកន្លែងនេះ mid lane អាចយកបានដែរទេពី team Make នៅពួនក្នុងស្មៅពី Boxy ប៉ុន្តែយើងមើលជាមួយនឹង King Array អត់ណយទៅលើវ៉ាដួដល់ចូលបោកជាមួយនឹង Team Fight ទេ តាមទីក្បី បាទ ចាត់មកឆ្លាមអាលីសុល ហ្នឹងហើយមិញមិនមកឆ្លាមឆ្លាមទៅហើយមកតែឆ្លាមគឺឈឺជាង ហ្នឹង ឆ្លាមបោះឡាយបុកឈឺជាងគេពាក់ Sky Visor មិញ ក៏ item ហ៎ យ៉ា អូយ បាន stack ហ៎ អត់ដឹងទេ 2 stack ហ៎អាចច្រឡំ2 stack 20 stack បាទ20 stack ហ៎ព្រោះពេលគាត់មុន បាន kill ហ្នឹងបានលោត ហ្នឹងហើយឥឡូវបាន2 kill ទៀតគឺ20 stack ហ៎ បាទ អាយយ សំខាន់ King Eric ឈោវាយឈោឈោបើ front line មានតែគេវាយគាត់ដាច់ទេ early game ទៅទៀត King Ari ពាក់ Blade មួ AC ក្លោះបាញ់រៀងបាក់វាយដែរណា គាត់ថាគាត់ពាក់ Radiant មុនល្អទេដូរមិនឯងមុនដូរមិនឯងមុនល្អដូរមិនឯងមុនល្អគាត់ចាក់ពាក់អូខ item ទី1 item ទី2ចេញមកនោះ គ្រាន់តែនិយាយភ្លាមចេញមកភ្លឹប យ៉ា AC មក ចឹងថ្ងៃនេះមកទឹកឯងមួយ តើវាត្រូវទៅពាក់អញ្ចឹងព្រោះដោយសារដូរមិនឯងវាមានកាត់ យ៉ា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  វាមានកាត់ឈាមរបស់ទៅលើ boxing មានកាត់ឈាមអីចឹង ហ្នឹងហើយ ឈាមលើ មែ យកមើលជាមួយនឹង Cypher បោកទៀតអើយបោកទៅលើអ្នកណាតែបោកអត់បានទេមាន Purify គេមានការបោកពេញយកតាមដងពីវត្តមានរបស់ Cypher ពីការបាត់បង់តែយកមើលជាមួយនឹង B បោកម្ដាយទៀតសំម្ដាយចុងក្រោយជាមួយនឹងការ shut down ពីវ៉ាឌូទៅហើយហ្គេមនេះជាមួយនឹង OP ចង់តែណាធ្វើការ copy RT ហើយជាមួយនឹង King Eric ធ្វើការកវីកវត្តយកតែម្ដងជាមួយនឹងការការកវីបាច់យកឃ្លៀអត់តាន់ទៅណាបានដូចគ្នា តាន់ពឹ ស៊ីងក៏មិនចូលដូចគ្នាផងដែរ សំខាន់តាន់ពឹ បាទ អូចលក ឈិងឈិង ស៊ីងហ្គេមនេះរៀងលេតតិច អត់ធឺណាបែនណា បាទ បែនមកពី skill ណាក៏ប្រាប់ហ៎ជាទីមួយក៏អត់ធឺដែរលោកអើយ មិនពាក់អីគេនេះចង់ទៅឃើញ Holy Crystal ម៉េច អូមេកឯពាក់មេកឯ Yes អូធ្ងន់អប់ កាយភាសា Holy Crystal យកមក វ៉ាវ និយាយបែនហ្នឹងពាក់មេកល្អតែបើខ្ញុំបើសិនកូលេវាតំណតែបើសិនជា late game វាអើបើសិនជាយកទៅលេង mid វាដូចជា បាទបើកម៉ែពី boxing Cypher ធ្វើការបោកបន្ថែមទៀតហើយជាមួយនឹងការច្រានត្រីខ្លាំងពី line មានការដាក់ទីយកថែមទៀតជាមួយនឹង B មកធ្វើការចាយ flicker បន្តែមានការដេញគោដេញបោកទៅតំណពីវត្តមានរបស់ boxing ធ្វើការដាក់ជាមួយនឹងវត្តមានរបស់ B មកនេះគ្នាកន្លែងនេះជាមួយនឹង Sing ធ្វើការបោះ Dexter ថយក្រោយជិតជួយ fire មួយជាមួយនឹងការវាយទៅលើ Cypher តែ fire Cypher ឡើងឈាមសោយមកថមតាមទៀតអានឹងដាច់ដែរទេយកមកជាមួយនឹង OP ក៏មានការបាត់បង់ដូចគ្នាសាស៊ូសម្រាប់យកពីសាស៊ូចាយ flicker ពី boxing ធ្វើការដាក់ជាមួយនឹងវត្តមានរបស់សាស៊ូប៉ុន្តែ boxing ក៏បាត់បង់ដូចគ្នា Detective យកជាមួយនឹង Lord បានឬក៏បានបានឬក៏បានដូចគ្នាជាមួយនឹងការ Detective ពីអេងអេរ៉េ Lord បានទៅលើ line ក៏ដូចជាមានការបោកវាយដល់ជាមួយនឹងការយូរយូរពីវ៉ាដូចធ្វើការដាក់ជាមួយនឹងវត្តមានរបស់ Cypher ផងដែរ វ៉ាដោះអាលាយមកដោះអាលាយយកមកសុកផេះ ផែខំដោះលំ មួយមកផេះទៅហ្មងអាហ្នឹងដល់ពេលដែលបើពេលផឹកហ្នឹងពេលដែលពេញចាស់ឈឺជាងដល់ពេលដែលអត់ពេញ ហ្នឹងហើយ ឈឺណាហើយពាក់មេងមិញ ពេល ហើយញ៉ាំពេលវេលាក្រហម អឺ lightning lightning ទៀត អូលីទឹកអូយយ ហ្នឹងមកស្ដោះអាអា គូ នេះ ស្ដោះលំ មិញមិញអឺ detective ហ្មង អូន ផេះផេះ អូនដើររួចមែនដៃផ្កាមែនចាំគូស្ដោះលំ គាត់ដល់ផេះផេះទឹកមាត់ពេញក្បាលយក ហ្នឹងហ្នឹងបាទឥឡូវ Lord បានទៅលើ Team Max ប៉ុន្តែយើងមើលជាមួយនឹងការ clear អាចនឹង free clear ដែរទេមានការធ្វើការបើក map ultimate ពី B មកដូចគ្នាធ្វើការ annoy កុំឲ្យ clear ជាមួយនឹង Lord ប៉ុន្តែ T2 ក៏មានការបាត់បង់ដូចគ្នាផងដែរពីវត្តមានរបស់ Team Max ប៉ុន្តែមានការចូលមកវាយហើយលៀមលៀមចាប់ទៅណាអត់មានជាមួយនឹងចាប់ទេបាត់បង់ជាមួយនឹង B មកយើងមើលជាមួយនឹង Line ឡើងឈាមមកទំហឹងយកតាមដងប៉ុន្តែយើងមើលជាមួយនឹងសាក់ស៊ូធ្វើការ solo kill ទៅលើវត្តមានរបស់ Sing ដូចគ្នា2ទៅនឹង2ធ្វើការចាប់បោកមកស្ដោះផ្លុំបន្ថែមទៅលើ OP ធ្វើការបាត់បង់បាត់ហើយជាមួយនឹង OP ថាឈឺច្រើនពេកអត់ទាន់ដឹងអីស្ដោះមួយឲ្យជាយក ឡាយមិញគាត់ឈាមពាក់កណាគាត់លើកផឹកគ្រូកពេញ ហ្នឹងចាំអាណា គេលើកគូគាត់វាសោតែមិនទេ គាត់ពេញយកចុំយ៉ា ហត់ទៅសុំអី អូយយ ហ្នឹងមកជាធម្មតាឯងប្រុសហត់ទៅសុំហ្នឹង បាទ ដល់ក ដល់កហើយគូស្ដោះ រ លំ ឈ្មោលបាក់ដែរហ្នឹង និយាយរត់ទៅឲ្យគាត់រងចាំតែ Cypher បោកមកហើយបោកមកមកឆ្លាមហ្នឹងមកស្ដោះលំទៅយកមក ហ្នឹង ដល់ អត់ទេគ្រាន់មកដល់ខាក់ធុយគាត់បោកមកដល់មែនអុយមកមកឯងខាក់ធុ បែ យ កសៀលបាត់បែកសៀល បាយសៀលអស់ពីរបាទនេះឯធីម អូយ Holy Crystal ធីមទី2 Immortal ជុំគាត់នឹកឃើញពាក់ Immortal ណា អឺ Cypher សបេតពាក់អញ្ចឹងគឺពាក់បេត ហ្នឹងហើយ យ៉ា វ៉ាវ មិញវាយគាត់អត់ដាច់ហ្នឹងដោយសារ ណូ Land មកឲ្យធំទី3 ហ្នឹងហើយ Land មកឲ្យគាត់យកគេ AC ឬក៏មក បើ AC ល្អបើគាត់គាត់ប្រញាប់យក player មកពេក អត់ទេ Land មកល្អតើមានអីកាត់ physical អឺកាត់ physical ហើយមាន physical defense បាត់គ្រីតទេសំខាន់ឲ្យតែទេ អត់ទេពីពីមកប៉ុន្តែមើលជាមួយនឹងអ្នក flank ពីខាងក្រោយពី Boxy គេឃើញ map Boxy មុនគេយកទៅដងអាចហុកវាយដែរទេសាក់ស៊ូធ្វើការចាប់ដោបោកជាមួយនឹង Cypher បាត់បង់ជាមួយនឹង Boxy ធ្វើការច្រានត្រីឆ្លាមទៅឲ្យជាមួយនឹង Cake Eric ក៏បើកមុខបាល់ល្អខ្លាំងតែប៉ុន្តែបាទឌូក៏ចូល មិនក៏ ដល់ដែរ អុយមកហើយមកហើយមកហើយរត់ យកឆ្លាមដេញឆ្លាមនេះយកឆ្លាមដេញឆ្លាម វិធីបង្ក្រាបឆ្លាម បាទចា ទីបង្ក្រាប ហ្គេមនេះ T3 អាចយកបានដែរទេជាមួយនឹងការចាក់ក្បាច់ត្រីកោមកដែរពីសាក់ស៊ូប៉ុន្តែដកថយបាត់អេយោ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  King Eric King Eric ជាប់អាទីបាយចាប់ទៅដល់ចូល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 ជួយគ្នាជួយគ្នាតើឲ្យធ្វើការផ្ដាច់ជាមួយនឹងវត្តមានរបស់ King Eric បានគ្នាជាមួយនឹងការផ្ដាច់ទៅលើ Cypher មកវិញផងដែរ ពាក់លី Cypher ពាក់លី សាហាវមែនចងជើង ហើយ ឈប់នៅ នៅ នៅ ប្រឡងជាងទៀត សាហាវ អឺ មែន នេះមិនបាច់ដាក់សោឲ្យជាប់នៅហ្នឹង ហ្នឹងហើយ បាទអីអឺជាមួយនឹង lot នេះ Cypher អាចមកតតលេតតមកទៅ បាទ ដើម្បីបង្ក្រាបឆ្លាមយើងត្រូវយកឆ្លាមញីយកមកបុកដេញឆ្លាមឈ្មោល តែ game នេះ ដាក់ 50 LG ទៅ 50ណាឥឡូវចូលដល់ late game មែនតើហើយ បាទ បាទ Lord ចឹងមានការ fast load ដែរទេបើក ultimate ពី detective ប៉ុន្តែយើងមកជាមួយនឹង Boxy ធ្វើការដេញវត្តមានរបស់ Line អត់ឲ្យចូល team fight ទេមកត្រីឆ្លាមទៅមិនដែរជាមួយនឹង Boxy អត់បាននឹងគ្នាប៉ុន្តែ Lord ជួបបានពីវត្តមានរបស់ Save Your Game ប៉ុន្តែយើងមកជាមួយនឹងវត្តមានរបស់ Vadu ទៅបាត់ហើយអត់មាន Hero ណា Viking Area បាននឹងគ្នាជាមួយនឹងកម្មទៅលើ OP បាត់ហើយ OP what are you doing មានការចាក់ ultimate ពីវត្តមានរបស់ Sasu ធ្វើការចុច Winter ក្រោយជាមួយនឹងការរាប់កវី Leo យកទៅដល់បណ្ដាជាមួយនឹង Dexter ទេធ្វើការចាប់បោកវត្តមានរបស់ Sing ក៏បាត់បង់ផងដែរបាន3 Hero បានឡតបាត់បង់អ្វីរោ មីតបុកកដាលដាច់ផ្ទះវាយផ្ទះវាយផ្ទះហេសល់ detective នឹងបងទីដែរ ស្របតាតែ Lord សមាជិក អត់ទេបាញ់បើបែនពាក់ បាទអូ physics ដាច់ ខេងនេះធ្វើការចូលទៅរំខាន detective ហើយ detective ធ្វើការបាក់ RT ប៉ុន្តែមានការផ្លែងពីខាងក្រៅពីវត្តមានរបស់ Boxy RT ពីពី Monarchy ធ្វើការផ្ដាច់ជាមួយនឹងវត្តមាន Boxy សើមកថកន្លែងនេះជាមួយនឹងការតម្លាក់បន្តទៀតអាចដាច់ជាមួយនឹង Boxy តែទេអត់ទាត់កាត់ទេលោកមក passive ប៉ុន្តែ detective ក៏មានការបន្តជាមួយនឹងការចាប់បុកហើយយកទៅពីវត្តមានរបស់ Cypher ធ្វើអឡងឡើងជួយបានបានបានគ្នាបន្តចុងក្រោយជាមួយនឹងការស៊ូធ្វើការចាក់សេកសេកសេកចុងក្រោយជាមួយនឹង Minion លត Spawn បុកផ្ទះ ដកថយបាត់ហើយ Lord បុកផ្ទះ Lord បុកផ្ទះ ហេ Lord បុកផ្ទះ ហេ Lord បុកផ្ទះ សាក់សូពីសេងធ្វើការផ្ដាច់ប៉ុន្តែអត់មានអ្នកទៅផ្ទះទេភាសាទៅផ្ទះបាត់អត់ពីពីមកតបជាមួយនឹងឡតមួយមួយពីធីមមេ ប៉ុន្តែដៃមួយផ្លូវខាតណាខាតណាខាតណាខាតខាតខាត ធោប ខា ធោបធោបធោបធាំងធាំងមកស្ដោះមិញភៀមពាក់កដាល ចុះមានណាអូពីមិញគ្រាន់តែចូលមកតើបានលើកបោកអូយអាចយក អានឹងកន្លែង ទូស្កាយ ហ្នឹង កន្លែងខំ មកកាប់មកមកស្ដោះ មកកាប់មកខាក់ជួយដាច់យកហ្មងសាហាវណាអូ Sky Piercer ចាញ់អីគេយមើល Divine Galeo អត់ Divine Galeo ក៏គាត់ពាក់អី ក្លប់វិញដឹង9 kill យកប្លត់វិញតែ Blood វិញយល់ទេ stack full អ ហើយ ត់ Blood វិញហ្នឹងឯង seal Blood វិញ នោះ blood វិញ Blood អូ6ឯធំ ហ្នឹងហើយ សំខាន់មិញតាមចេញ Lightning តា ចេញ កំផ្លែពី ចូលមានណាបើគាត់9 kill ហើយហ្នឹង ចេញគ្រីស្តាបានពីរគ្រាប់ហើយតា ហ្នឹងហើយ Sky Piercer Holy និង Lightning ខ្ញុំឃើញប៉ុណ្ណឹង យ៉ា ក៏បិទ item ពងបើវិញចេញពី item ទៀត ហ្នឹងហើយ ចាំមានអីទៀតមកស្ដោះមកស្ដោះរៀងចូលលុយច្រើនច្រើនដែរ អឺ stack Sky Piercer របស់គាត់ដូចជា70 stack ឯង80 stack បែរដែរបែរដែរបែរដែរ 84 stack ហើយ ចូលហើយ អូយចឹងបានមកដោះទៅ បាទ គាត់ចូលមកខាក់ជួយដាច់យកមក វិញ អឺ អាយ៉ាសាក់ធូធ្វើការចាក់ RT check map មួយប៉ុន្តែខាងសៀលរត់ពីបាត់របស់សុកសេផ្លែបាទនោះអត់រត់ទៅណាបានទេជួយការ RT នេះក៏មានការបាត់បង់នេះចាក់បោកយកតតពីបាត់របស់សេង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 អត់មែន Winter Crown តែដកថយបានណាទេ standing ឬទៅណាបកសេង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 បន្តទៀត last man standing ពីបាត់របស់សេងទៅណា wipe out សេងកាមីនេះក៏កាមីនេះ អត់ទេមិញ តើ បើសិនជា បាត់ហើយ Gavin លទ្ធផល2-0ពីខាង Team Max ទៅលើ Save Your Gaming ជ័យជំនះ2-0គឺបានទៅលើ Team Max កាឡាក់តិចតិចតិចបើទាំងអស់ គេគេគេ2 0 2 1គេ បើតិចពីសូដែរតែចាក់ជ្រះ បាទអានេះសំបីតា correct score ក៏មិនត្រូវ អត់ត្រូវទាំងអស់ correct match ក៏មិនត្រូវ អំ ដែរ បិលអំបិលអំបិលហើយបងប្អូន អរគុណនៃការមើលងាយ ខកគួយការមើលងាយ អាយយ អត់ទេតែបើយើងគិតទៅមិញស៊ីង